ជម្រាបសួរប្រិមិត្តពុកម៉ែបងប្អូនអ្នកតាមដានស្ដាប់នៅក្នុងបណ្ដាញសង្គម YouTube ទាំងអស់គ្នាវិលមកជួបនឹងខ្ញុំ Channel ព័ត៌មានខ្មែរក្នុងពេលនេះដែរខ្ញុំមានអត្ថបទព័ត៌មានដែលតាក់ទងនឹងគ្រោះថ្នាក់ចរាចរណ៍នៅក្នុងប្រទេសកម្ពុជាមកចែករំលែកជូនប្រិមិត្តពុកម៉ែបងប្អូនទាំងអស់គ្នាបានស្ដាប់កំសាន្តអត្ថបទនេះមានចំណងជើងថាកម្មករ2នាក់ស្លាប់ក្នុងចំណោម103នាក់រងរបួសដោយសារក្រឡាប់រថយន្តអភិបាលខេត្តកំពង់ចាមសួរសុខទុក្ខដល់មន្ទីរពេទ្យខេត្តកំពង់ចាមគ្រោះថ្នាក់ចរាចរណ៍មួយបណ្ដាលឲ្យកម្មកររោងចក្រចំនួន2នាក់ស្លាប់ក្នុងចំណោមកម្មករចំនួន103នាក់ដែលរងរបួសដោយសារក្រឡាប់រថយន្តដឹកកម្មករទៅធ្វើការនៅរោងចក្រជូហួយខាលីតុននៅបណ្ដាផ្លូវជាតិលេខ6ក្នុងស្រុកជើងព្រៃខេត្តកំពង់ចាមនៅព្រឹកថ្ងៃទី10ខែវិច្ឆិកាឆ្នាំ2017នេះក្រោយទទួលបានព័ត៌មានខាងលើនេះលោកគួចចម្រើនអភិបាលខេត្តកំពង់ចាមគណៈអភិបាលអញ្ជើញចុះសួរសុខទុក្ខផ្ដល់ថវិកាជួយដល់កម្មករនិងកម្មការិនីដែលរងរបួសចំនួន92នាក់ដែលកំពុងសម្រាកព្យាបាលរបួសនៅមន្ទីរពេទ្យស្រុកជើងព្រៃគេឃើញអភិបាលខេត្តកំពង់ចាមបានយកចិត្តទុកដាក់ចំពោះបងប្អូនកម្មករកម្មការិនីរោងចក្រដែលមានបញ្ហាក្រឡាប់រយន្តខាងលើនេះបានតន់ពេលវេលានិងបានចាត់ចែងឲ្យក្រុមគ្រូពេទ្យក៏ដូចជាអាជ្ញាធរជួយមើលថែសុខភាពកម្មករទាំងអស់រហូតឲ្យជាសះស្បើយចេញពីមន្ទីរពេទ្យទៀតផងតាមព័ត៌មានគ្រោះថ្នាក់ចរាចរណ៍ក្រឡាប់រយន្តខាងលើនេះមានកម្មករកម្មការិនីចំនួន103នាក់រងរបួសក្នុងនោះរបួសធ្ងន់ចំនួន9នាក់ក្រោយមកស្លាប់2នាក់នៅពេលរសៀលថ្ងៃដដែលហើយ4នាក់បញ្ជូនទៅភ្នំពេញនិងមន្ទីរពេទ្យខេត្តកំពង់ចាមចំនួន5នាក់ក្នុងនោះមានផ្ទៃពោះចំនួន4នាក់តាមការឲ្យដឹងពីនគរបាលចរាចរណ៍ស្រុកជើងព្រៃថាគ្រោះថ្នាក់ចរាចរណ៍នេះគឺបង្កឡើងដោយរថយន្តម៉ាកហ៊ីអនដាយមួយគ្រឿងដោយអ្នកបើកបរខ្លួនឯងតែម្ដងរថយន្តដែលក្រឡាប់នោះបើកបរដោយឈ្មោះឆៃកំហេងទីលំនៅក្នុងភូមិពោតស្ទងឃុំសណ្ដែកស្រុកបាសៀយខេត្តកំពង់ចាមព័ត៌មានចុងក្រោយនៅរសៀលថ្ងៃទី10ខែវិច្ឆិកាឆ្នាំ2017នេះថាកម្មករ2នាក់បានបាត់បង់ជីវិតក្នុងហេតុការណ៍ក្រឡាប់យន្តនេះក្រសួងការងារនិងបណ្ដោះបណ្ដាវិជ្ជាជីវៈសូមចូលរួមរំលែកទុក្ខនៅសេចក្តីសោកស្ដាយនិងអាណិតស្រឡាញ់បំផុតជាមួយនឹងគ្រួសារជនរងគ្រោះចំពោះករណីគ្រោះថ្នាក់ចរាចរណ៍រថយន្តដឹកកម្មកររោងចក្រមួយគ្រឿងដោយសារតកង់ឡានបើកការខ្វេះប្រហែសមិនប្រុងប្រយ័ត្នរេចង្កូតក្រឡាប់ដោយខ្លួនឯងមិនដោតឲ្យកម្មកករកម្មការិនីស្លាប់រងរបួសធ្ងន់ស្រាលកាលពីវេលានៅព្រឹកថ្ងៃទី10ខែវិច្ឆិកាឆ្នាំ2017នៅលើផ្លូវជាតិលេខ 6A ចន្លោះគីឡូម៉ែត្រលេខ67 68ភូមិរៀងឃុំក្នុងដំបងស្រុកជើងព្រៃខេត្តកំពង់ចាមបាទអត្ថបទនេះសូមបញ្ចប់តែប៉ុណ្ណេះសូមប្រិមិត្តពុកម៉ែបងប្អូនទាំងអស់គ្នាជួយ Subscribe Channel ខ្ញុំបាទម្នាក់មួយផងដើម្បីទទួលបានអត្ថបទនិងព័ត៌មានថ្មីៗបន្ថែមទៀតបាទសូមអរគុណ